นึ่งจำเรียบสู้ตรงอาดามออกโลสเลยนะกันเนี้ยพร้อมแต่งอนาคตเชียบ้ากระโดดจีซ่าซานุสเซติกออกนิวของไหนจากนักน้องไงนี่ปีสกาวเจียลอยพนมเปงอันตรายเจียพีพีอายุหนึ่งประดาจุดลุกเนี่ยจุดจมูกหนึ่งกิจสมเพียได้จุดจมูกปอมปอมไหนก่อนคือจีอัดดัดจากนิสซับได้ตัวบานอาฮารุกรนิติเอของไหนหนึ่งส่วนจ้าปอมใส่ปอมปอมถึงปีรุกจ้าชิ้นตะบงจังไอปอมเหนือในน้องพนมไหนหยุดสู้ในขย่มชูเรนอดเอริจีเซ็งมอกปีวิชิไลบรอนิฮอนไซส์ปื้นในสก๊อตจังกาเลสไทกับปงแจมจมเรียนสู้ขย่มอัดชูเรนอดร้องคือจีเซ็งมอกปีวิชิไลบรอนิฮอนไซส์ปื้นและสถาบันน้องสก๊อตจังกาเลสไทกับปงแจมแจมเซ็งมูลค่าดอกไว้ได้จมด้วยไอปอนตัวบ้านจับใจในขย่มการศึกษาในเยาวชีไลแจมบอกกับตาจีชาได้จมด้วยในขย่มนำไว้ตัวบ้านจับใจในขณะวิชิไลดูจีទីមួយគឺកត្តាខ្លួនឯងការសិក្សារៀនសូត្រនៅសាលាវាអត់គ្រប់គ្រាន់ទេព្រោះរយៈពេល1ឆ្នាំគឺមានរយៈពេលខ្លីដូច្នេះខ្ញុំត្រូវតែស្វែងសិក្សាដោយខ្លួនឯងដូចជាធ្វើការ research នៅផ្ទះធ្វើលំហាត់ដែលលំហាត់វាមានច្រើនអញ្ចឹងយើងត្រូវការពេលវេលាច្រើនដើម្បីធ្វើវាដែរបងចា៎ហើយនៅសាលាមានខ្ញុំប្រឹងប្រែងស្ដាប់លោកគ្រូអ្នកគ្រូបញ្ញុលហើយនៅពេលដែលគាត់បញ្ញុលនេះខ្ញុំតែងតែឆ្លើយឆ្លងជាមួយគាត់ទោះជាយើងអត់សូវជាចាប់អត់បានប៉ុន្តែយើងត្រូវតែឆ្លោះឆ្លងមួយគាត់ដើម្បីឲ្យខួរក្បាលយើងវា reflect ទៅតាមហ្នឹងបងចាអញ្ចឹងមានន័យថាពេលខ្លះគាត់អត់និយាយអូនទេអញ្ចឹងអូនទៅនិយាយគាត់មុនចាមកចានិយាយលេងទេចាអឺហើយកតាទី2គឺពីពងម្ដាយនិងលោកគ្រូអ្នកគ្រូរបស់នាងខ្ញុំផ្ទាល់បងអឺម៉ាក់ប៉ែរបស់ខ្ញុំគាត់តែងតែជំរុញនិងលើកទឹកចិត្តខ្ញុំថាទោះជាមានភាពលំបាកយ៉ាងណាក៏ត្រូវតែខិតខំប្រឹងប្រែងដើម្បីឲ្យនាងខ្ញុំទទួលបានជោគជ័យហើយលោកគ្រូអ្នកគ្រូគាត់តែងតែខិតខំប្រឹងប្រែងបង្រៀននាងខ្ញុំនៅសាលាគាត់តែងតែណែនាំបញ្ញុលឲ្យនាងខ្ញុំអានសៀវភៅឲ្យបានច្រើនខិតខំធ្វើលំហាត់ឲ្យបានច្រើនដើម្បីទទួលបានចំណេះដឹងថ្មីថ្មីបងចា៎បងអូនប្រុសជាបន្តបាទចំពោះខ្ញុំបាទគឺមិនខុសពីមិត្តភក្តិខ្ញុំទេគឺកិច្ចការសំខាន់ដែលធ្វើឲ្យខ្ញុំជោគជ័យដល់ថ្ងៃនេះទី1គឺដោយសារកត្តាគ្រួសារជាចម្បងដោយសារតែឪពុកម្ដាយខ្ញុំហើយនិងសាច់ញាតិគាត់បានខិតខំជំរុញឲ្យខ្ញុំរៀនសូត្រអប់រំខ្ញុំឲ្យស្រឡាញ់ការសិក្សាទី2គឺចំពោះខ្លួនខ្ញុំផ្ទាល់ដែលខ្ញុំមានឆន្ទៈថាខ្ញុំចង់បាននិទ្ទេសល្អនៅពេលដែលក្រោយការបញ្ចប់ការប្រឡងបាក់ឌុបដូច្នេះវាជំរុញឲ្យខ្ញុំកាន់តែខិតខំប្រឹងប្រែងក្នុងការរៀនសូត្រឲ្យកាន់តែប្រសើរឡើងដោយរួមទាំងលោកគ្រូនិងអ្នកគ្រូដែលនៅវិទ្យាល័យដែលគាត់ខិតខំបង្រៀនខ្ញុំយ៉ាងអស់ពីសមត្ថភាពនឹងជួយជំរុញឲ្យខ្ញុំរៀនសូត្រនិងស្វែងយល់នៅលំហាត់ក្នុងមេរៀនជាច្រើនទៀតដែលធ្វើឲ្យខ្ញុំនឹងកាន់តែមានភាពជឿជាក់លើខ្លួនឯងក្នុងការសិក្សាចាប្រកបណាស់អញ្ចឹងពេលដែលអូនរៀននៅវិទ្យាល័យតើមុខវិជ្ជាអ្វីដែលពួកអូនប្រកែកជាងគេណាចាបងចំពោះខ្ញុំមុខវិជ្ជាទាំងអស់គឺខ្ញុំស្មើគ្នាទាំងអស់បងអត់មានមួយណាប្រកែកជាងមួយណាប៉ុន្តែបើចំពោះការស្រឡាញ់ចំពោះមុខវិជ្ជាមួយគឺខ្ញុំស្រឡាញ់ពីមានវិជ្ជាជាងគេចាខ្លួនណាចាខ្លាំងចាសម្រាប់អូនប្រុសចំពោះខ្ញុំបានគឺគ្រប់មុខវិជ្ជាទាំងអស់ផ្នែកវិទ្យាសាស្ត្រគឺប្រហាក់ប្រហែលគ្នាប៉ុន្តែមុខវិជ្ជាដែលខ្ញុំស្រឡាញ់គឺគណិតវិទ្យាបន្តមកគឺជីវវិទ្យាដែរចាពឹងថាសតាជានិទេសអេខ្លាំងខ្លាំងតែម្ដងណាចាបើតាមស្ដាប់អូនរៀបរាប់មកគឺសតាជាខ្លាំងខ្លាំងតែម្ដងណាខ្លាំងតែម្ដងណាចាអញ្ចឹងធម្មតាអូនគឺជាអ្នកដែលទទួលបាននិទេសអេសម្រាប់អូនគឺមានអត្តភាពច្រើននៅក្នុងការជ្រើសសាលាក៏ដូចជាសកលវិទ្យាល័យផ្សេងៗតើហេតុអ្វីបានជាអូនជ្រើសយកចាជាមួយសកលវិទ្យាល័យ PPIU ដើម្បីធ្វើការសិក្សាផងដែរចាបងមូលហេតុដែលខ្ញុំជ្រើសយកសកលវិទ្យាល័យភូមិពេញអន្តរជាតិឬ PPIU នេះដោយសារតែសកលវិទ្យាល័យនេះគឺជាគ្រឹះស្ថានឧត្តមសិក្សាមួយដែលផ្ដល់នៅគុណដែលមាននូវគុណភាពល្អហើយសម្បូរទៅដោយសាស្ត្រាចារ្យដែលមានបទពិសោធន៍ច្រើនឆ្នាំហើយគាត់បង្រៀនយ៉ាងយកចិត្តទុកដាក់ហើយភាគច្រើនសិស្សនៅក្នុងសាកលវិទ្យាល័យនេះគឺគាត់ទទួលបាននូវចំណេះដឹងគ្រប់គ្រប់គ្នាបងហើយណាមួយទៀតគឺការបង្រៀនរបស់ពួកគាត់គឺគាត់តែងតែជំរុញនិងលើកទឹកចិត្តពួកយើងទោះជាញញខ្ញុំទៅតែ
ចូលរៀនបានថ្មីថ្មីប៉ុន្តែនេះខ្ញុំទទួលបាននៅការអប់រំជាច្រើនពីពួកគាត់មកចាអរគុណចុះសម្រាប់អ៊ំប៉ោវិញបាទបងចំពោះខ្ញុំគឺបន្ថែមពីមិត្តភ័ក្ដិរបស់ខ្ញុំគឺសាកលវិទ្យាល័យនេះគឺជាសាកលវិទ្យាល័យដែលមានការបង្រៀនបែបលំដាប់ខ្ពស់ដែលកម្មវិធីសិក្សាហ្នឹងគឺខ្ញុំគិតថាល្អប្រសើរដោយលោកគ្រូអ្នកគ្រូហ្នឹងគាត់បានជួយជំរុញឲ្យសិស្សានុសិស្សទាំងអស់ហ្នឹងខិតខំព្យាយាមរៀនសូត្រឲ្យកាន់តែបង្កើនសមត្ថភាពខ្លួនឯងម្យ៉ាងទៀតសាស្ត្រាចារ្យនីមួយៗគាត់គឺជាអ្នកដែលបានបញ្ចប់កម្រិតសិក្សាខ្ពស់ក្នុងការបង្រៀនដំណើរមានបទពិសោធន៍ខ្ពស់ថែមទៀតតបពីនេះទៅទៀតគឺសាកលវិទ្យាល័យគឺជាសាកលវិទ្យាល័យមួយដែលបានជួយសម្រាលដល់និស្សិតមួយចំនួនដូចជានិស្សិតជនពិការជួយឲ្យគាត់នឹងទទួលបានការរៀនសូត្រនិងមានភាពងាយស្រួលនៅពេលដែលគាត់រៀនម្យ៉ាងវិញទៀតសាលាក៏មានទទួលជ្រើសរើសបុគ្គលិកជ្រើសរើសបុគ្គលិកស្របពេលដែលនិស្សិតកំពុងតែសិក្សាដោយមិនឲ្យនិស្សិតបាទធ្វើការនៅខាងក្រៅដោយមិនឲ្យនិស្សិតនឹងមានផលប៉ះពាល់ទៅលើការសិក្សាទេចាគឺថាពិសេសភាសាក៏ដូចជាមានមោទនភាពមែនតើពេលដែលអូនខ្លាចខ្លួនទៅជានិស្សិតនៅក្នុងសាកលវិទ្យាល័យ PPIU ផងដែរណាហើយនៅពេលដែលអូនចាប់ផ្ដើមសិក្សានៅក្នុងសាកលវិទ្យាល័យ PPIU អូនជ្រើសយកមុខជំនាញអ្វីដែរចាបងនេះខ្ញុំជ្រើសរកមុខជំនាញអក្សរសាស្ត្រអង់គ្លេសឬក៏ English for business yeah wow good job with me វិញណាបាទគឺអង់គ្លេសសម្រាប់ business ចាអញ្ចឹងបើសិនជាអង់គ្លេសសម្រាប់ business អញ្ចឹងអនាគតបងគិតថាបងកាន់បើកាត់ជាចង់ផ្លាយទៅជាអ្នកជំនាញមួយហ្នឹងមែនទេមែនមិនទូចទេធំទៀតមែនទេចាបងចាអញ្ចឹងអូនត្រូវអភិវឌ្ឍខ្លួនបែបណាដើម្បីផ្លាយខ្លួនទៅជាដូចថាអ្នកជំនាញគឺជាអ្នកដូចថាប្រកបតែណាធម្មតាយើងជាអ្នកជំនួយមួយយើងអាចបាទយន្តការគេយើងមិនធ្វើឬថាធ្វើការឲ្យគេចឹងយើងត្រូវអភិវឌ្ឍខ្លួនបែបណាដែរចាំបងចំពោះខ្ញុំផ្ទុកនេះខ្ញុំផ្ទាល់នេះខ្ញុំគិតថាការអានសិភៅពិតជាមានសារៈសំខាន់សម្រាប់ការអភិវឌ្ឍខ្លួនពីព្រោះអ្នកជោគជ័យភាគច្រើនគឺគាត់តែងតែអានសិភៅជាញឹកញាប់ហើយគាត់មិនដោះគំនិតរបស់គាត់តាមរយៈការស្វែងយល់ពីការអានសិភៅរបស់គាត់ហ្នឹងបងចាហើយខ្ញុំនឹងបដិញ្ញាចិត្តថាខ្ញុំនឹងខិតខំប្រឹងប្រែងរៀនសូត្រទោះបីជាមានភាពលំបាកយ៉ាងណាក៏ដោយក៏នេះខ្ញុំមិនបោះបង់នេះខ្ញុំនឹងមិន give up ទេបងមិនបោះបង់ហើយក៏មិនចោះចាញ់ជាមួយនឹងឧបសគ្គដែលកើតមានចំពោះមុខហើយខ្ញុំនឹងជំនះវាបានបងចាអរគុណសម្រាប់អូនប្រុសបាទបងចំពោះខ្ញុំបាទគឺខ្ញុំសន្យាថានឹងខិតខំព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីជាជំនាញទៅថ្ងៃអនាគតនិងដើម្បីអនាគតមានភាពភ្លឺស្វាងដូច្នេះខ្ញុំត្រូវតែខិតខំតស៊ូក្នុងការរៀនសូត្រដើម្បីឲ្យទទួលបាននៅការងារពីមុខវិជ្ជាដែលខ្ញុំរៀននេះនិងឲ្យបានទទួលនៅអាជីពឬក៏ការងារមួយដែលខ្ពស់ដែលអាចសមស្របទៅនឹងសមត្ថភាពនិងមានសុភមង្គលចាប្រកបណាស់ហីឆ្លៀតមានសុភមង្គលមែនវាមង្គលទេណាព្រោះធម្មតាទេបើសិនជាយើងខ្លាចខ្លួនទៅជាបុគ្គលមួយរូបដែលអស្ចារ្យហើយមានអ្នកដូចថាអ្នកនៅក្រមវត្តយើងច្រើនគឺយើងពិតជាមានសេចក្តីសុខបងណាអញ្ចឹងជាឱកាសចុងក្រោយបងចង់ឲ្យបងអូនទាំងពីរអ្នកមានពាក្យអីថ្លែងអំណរគុណទៅដល់លោកនាយកចានៅសាកលវិទ្យាល័យ PPIU ក៏ដូចជាផ្ដាំផ្ញើទៅដល់អ្នកមិត្តយុវ័យក៏ដូចជាសិស្សប្អូនរបស់យើងយ៉ាងណាដែរណាមានពាក្យបេតិកកម្មពួកគាត់ផងដែរចាជាចុងក្រោយយើងខ្ញុំសូមអរគុណជាក្រៃលែងទៅដល់លោកស្រីសាកលវិទ្យាការដែលតែងតែយកចិត្តទុកដាក់ចំពោះសិស្សទាំងអស់នៅក្នុងសាកលវិទ្យាល័យហើយក៏ផងដែរនឹងខ្ញុំមានពាក្យផ្ដែផ្ដាំទៅកាន់បងប្អូនចំនួនក្រោយឲ្យខិតខំប្រឹងប្រែងរៀនសូត្រហើយដើម្បីក្នុងគោលបំណងទទួលបាននិទ្ទេសល្អហើយទទួលបានឱកាសជាច្រើននៅក្នុងការសិក្សាបន្តនៅសាកលវិទ្យាល័យជាពិសេសទទួលបានអាហារូបករណ៍នៅសាកលវិទ្យាល័យភ្នំពេញអន្តរជាតិនេះអរគុណសម្រាប់អង្គប្រុសបាទចំពោះខ្ញុំបាទគឺខ្ញុំសូមអរគុណទៅដល់លោកគ្រូអ្នកគ្រូសាស្ត្រាចារ្យដែលបង្រៀននៅសាកលវិទ្យាល័យភ្នំពេញអន្តរជាតិនេះនឹងជួយបងឲ្យលោកគ្រូអ្នកគ្រូមានសុខភាពល្អនិងមាន
sẽ cái đấy sọc mà không có xa hai khi ông đang nha chất tha nóng khắc không riêng sâu hỏi office mà thực hiện mà nó cũng có đọc sạc thân chỉ trong cao cứ khi ông liên tiếp đam nha từ đó xa xa nụ xa đại chiến sắp ổn áo khắc không riêng sâu khắc không riêng sâu đòi dốc chất tục đại nóng khắc không ăn sự phơi ở bàn chất án từ tôi dốc bỏ làm miếng xem xe được không thành công hồi căn này từ lúc từ lý anh chúng ta làm bây giờ bạn đang ở cái sàn làm việc lấy ca sẵn sàng là bóc luôn cha ông con nè phi sao chia lại phi phi ayu và xong ông con ta đào ở ông ôn là phi luôn để mang theo cho sàn này không sẽ cào chia lại phi phi ayu không lại pro tháp ông là phi nè cứ gọi bàn từ tuổi ở hay gọi mình ăn thịt phiêu khuôn nơi không cả chơi dọc ở sờ lá cả đôi chơi sẽ cào chia lại tiền chơi còn tại gọi bàn chơi riêng nơi ở sẽ cào chia lại phi phi ayu đang bay sẵn sàng phòng này cha cô yêu nên xong nhà thang mình đó chun ông nơi ở cả sẵn sàng ao pro môi đó không khuôn tàn vậy đây ôn toàn bàn phòng này cha nó khả năng nó phải lấy dược thêm được nhắc cuộc sống học quân sống cho được gì PPIU ផ្ដល់នូវទំនុកចិត្តដ៏ល្អសម្រាប់អ្នក